សួស្តីបងប្អូនប្រកបងាយទាំងអស់គ្នាថ្ងៃនេះក្រុមការងារបាណាស្ទីកខ្ញុំបាទបានមកបិទស្ទីកការពារឆ្នាំឡានមួយជុំនិងបិទ UV ទប់កម្ដៅថ្ងៃមួយជុំដូចគ្នាស្ទីកនេះមានកម្រាស់ក្រាស់ជាងស្ទីកធម្មតាច្រើនដងហើយក៏សូមអរគុណដល់បងម្ចាស់រថយន្តដែលគាត់មានភាពជឿជាក់មកលើហាងយើងខ្ញុំ